សូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអាប់ដេតក្តៅៗនៅព្រឹកថ្ងៃទី5ធ្នូនេះកម្ពុជាមានអ្នកឆ្លងជំងឺកូវីដ-19ថ្មីចំនួន10នាក់និងបានជាសះស្បើយចំនួន1នាក់នៅព្រឹកថ្ងៃសៅរ៍ទី5ខែធ្នូនេះក្រសួងសុខាភិបាលបានប្រកាសនៅលើផេកផ្លូវការថា បានរកឃើញអ្នកឆ្លងជំងឺកូវីដ-19ថ្មីចំនួន10នាក់និងអ្នកជាសះស្បើយថ្មីគឺចំនួន1នាក់ដោយនៅក្នុងនោះចំនួន4នាក់គឺជាអ្នកដំណើរចូល ទី2បុរសជនជាតិអាមេរិកមានឈ្មោះថាកៅធីកូនអាយុ59ឆ្នាំគឺជាអ្នកដំណើរមកពីប្រទេសចិនដែរទី3បុរសជនជាតិអាមេរិកមានឈ្មោះថាសានថាញអាយុ42ឆ្នាំក៏ជាអ្នកដំណើរមកពីប្រទេសចិនដែរទី4ចុងក្រោយបុរសជនជាតិអាមេរិកមានឈ្មោះថាអ៊ុំចាន់ដារ៉ាអាយុ53ឆ្នាំ គឺជាអ្នកដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរទៅប្រទេសចិនតៃវ៉ាន់មកដល់កម្ពុជានៅថ្ងៃទី4ខែធ្នូ2020ដែលជាលទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់បុរសនេះដែលផ្ដល់ដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាគឺមានវិជ្ជមានវីរុសកូវីដ-19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមណ្ឌលសុខភាពចាក់អង្គរេរាជធានីភ្នំពេញ ចំណែកឯ6នាក់ទៀតគឺជាអ្នកដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍23វិជ្ជការដោយទី1ជនជាតិខ្មែរមានឈ្មោះថាមួយសុភារីអាយុ22ឆ្នាំអាស័យដ្ឋាននៅខណ្ឌច្បារអំពើរាជធានីភ្នំពេញជាបុគ្គលិកហាងភេត្រូផ្លូវព្រះសីហនុជាអ្នកប៉ះពាល់ជាមួយអ្នកជំងឺកូវីដ-19ស្ត្រីឈ្មោះឡៃសេងលីនអាយុ21ឆ្នាំទី2ស្ត្រីជនជាតិខ្មែរមានឈ្មោះថា យាចន្ទថាអាយុ23ឆ្នាំរស់នៅសង្កាត់ច្បារអំពើជាបុគ្គលិកហាងភេត្រូផ្លូវព្រះសីហនុទី3ជនជាតិខ្មែរមានឈ្មោះថាជ័យច័ន្ទរតអាយុ20ឆ្នាំរស់នៅសង្កាត់ត្រឡោកបែក3ខណ្ឌទួលគោកជាបុគ្គលិកហាងភេត្រូផ្លូវព្រះសីហនុទី4ស្ត្រីជនជាតិខ្មែរមានឈ្មោះថាពោដុលាអាយុ24ឆ្នាំមានទីលំនៅនៅសង្កាត់ ទុនលេបាសាក់ជុំកាមូនក៏ជាបុគ្គលិកហាងភេត្រូផ្លូវព្រះសីហនុដែរទី5បុរសជនជាតិខ្មែរមានឈ្មោះថាខាន់វេហាអាយុ23ឆ្នាំមានអាស័យដ្ឋានស្នាក់នៅស្តុបណូគេខាន់សែនសុងក៏ជាបុគ្គលិកហាងភេត្រូដែរទី6ចុងក្រោយស្ត្រីជនជាតិខ្មែរមានឈ្មោះថាឃួយដាវីនអាយុ23ឆ្នាំស្នាក់នៅ ផ្ទះលេខ52សង្កាត់កំបូលខណ្ឌកំបូលរាជធានីភ្នំពេញក៏ជាបុគ្គលិកហាងភេត្រូផ្លូវព្រះសីហនុដែរហើយក៏ជាអ្នកប៉ះពាល់ជាមួយអ្នកជំងឺកូវីដ-19ជាស្ត្រីឈ្មោះឡៃសេងលីនអាយុ26ឆ្នាំដែលបានរកឃើញវីរុសកូវីដ-19នៅថ្ងៃទី2ខែធ្នូ2020ដែលបានចូលទៅហាងនោះដែរកំពុងតែសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរស្វៀន ចានៅថ្ងៃទី5ខែធ្នូ2020នេះបានរកឃើញ10ករណីទៀតហើយដោយមានការមកពីប្រទេសក្រៅគឺចំនួន4នាក់ហើយនិង6នាក់ផ្សេងទៀតគឺជាការឆ្លងក្នុងព្រឹត្តិការណ៍28វិជ្ជការគួរបញ្ជាក់ផងដែរថាបើបូកជាមួយនឹងករណីថ្មីនេះប្រទេសកម្ពុជាបានរកឃើញអ្នកឆ្លងជំងឺ COVID-19ថ្មីសរុបចំនួន345នាក់ហើយដែលនៅក្នុងនោះបានជាសះស្បើយចំនួន305 នាក់និងអ្នកដែលកំពុងសម្រាប់ព្យាបាលជំងឺចំនួន40 នាក់ COVID-19 ប៉ុន្មានថ្ងៃចុងក្រោយនេះគឺរកឃើញអ្នកឆ្លងរាល់ថ្ងៃដូច្នេះសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាធ្វើអនាម័យខ្លួនប្រាណទៅណាមុខណាការពារខ្លួនឲ្យបានល្អជាទីបំផុតប្រើអាល់កុលលាងដៃឬក៏ជែលឲ្យបានញឹកញាប់បើគ្មានការសំខាន់ទេសូមកុំចាញ់ក្រៅផ្ទះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា